សួស្តីខ្ញុំឈ្មោះមូរ៉ាគីបិងខ្ញុំជាអគ្គរដ្ឋទូតតំណាងឲ្យប្រជាធិបតេយ្យខ្ញុំធ្វើការឲ្យគណៈកម្មការរៀបចំការបោះឆ្នោតរដ្ឋវិទូរីខ្ញុំបង្រៀនសហគមន៍របស់យើងពីការចុះឈ្មោះនិងការបោះឆ្នោតនៅក្នុងការបោះឆ្នោតរដ្ឋវិទូរីការបោះឆ្នោតរដ្ឋវិទូរីធ្វើឡើងនៅខែវិច្ឆិកាមានតែពលរដ្ឋអូស្ត្រាលីទេដែលអាចបោះឆ្នោតបានក្នុងការបោះឆ្នោតនេះ ប្រសិនបើអ្នកបានចុះឈ្មោះបោះឆ្នោតនៅក្នុងការបោះឆ្នោតរដ្ឋវិទូរីតើអ្នកណាខ្លះអាចចុះឈ្មោះបោះឆ្នោតនៅក្នុងការបោះឆ្នោតរដ្ឋនេះបានពលរដ្ឋអូស្ត្រាលីទាំងអស់មានអាយុ18ឆ្នាំនិងអាយុលើសនេះប្រសិនបើអ្នកមិនទាន់បានចុះឈ្មោះសូមចុះឈ្មោះប្រសិនបើអ្នកបានចុះឈ្មោះរួចហើយប៉ុន្តែអ្នកបានផ្លាស់ប្តូរឈ្មោះឬអាស្រ័យស្ថានរបស់អ្នកនៅពេលថ្មីៗនេះហើយមិនទាន់បានធ្វើបច្ចុប្បន្នភាពព័ត៌មាន
ហើយចូលទៅកាន់គេហទំព័ររបស់យើង vec.vic.gov.au ហើយជ្រើសរើសនិមិត្តសញ្ញាដែលអ្នកបកប្រែផ្ទាល់មាត់